អ្នកដោយ Yos ជម្រើសពិតពីធម្មជាតិ Yos ច្រាសដុសថ្មិញ Obsidian Double Care ថ្មី Monica ប្រាប់បានពេលថ្ងៃនឹងជប់ក្នុងកញ្ចប់តែមួយ Monica នាំសម្ដែងដល់ស្ត្រីកម្ពុជាអូយតែមុំពេញចិត្តណាស់ស្រីមុំនឹងពាក់វាហើយស្អាតជាងគេមិនស្រីមុំទៅមើលទីកាក់ទៅបងប្រហែលពេញកាយខ្លះខ្ញុំណាអរគុណអមមើលពេញចិត្តអត់ពេញចិត្តតែហើយបងបានលុយមកពីណាអលុយប្រាក់ខែបងបងទោះបីជាលុយប្រាក់ខែបងក៏ដោយក៏មិនត្រូវចាយចេះខ្ជិលអញ្ចឹងដែរខៃបងអ្នកបងជីវិតដោយសារតែវាអូខេលើក្រោយបងនឹងខំសន្យាអត់ចាយចេះខ្ជិលអញ្ចឹងទៀតសន្យាអញ្ចឹងល្អមិនខ្លួនពេញចិត្តអត់ពេញចិត្តអរគុណបងបាត់មើលមើលនេះគេថាមើលមើលស្អាតហ่ะមុំពេញចិត្តស្គាល់ណាគេខ້ອຍបាត់ពេញឯងគេមកមើលខាងនេះទៀតគេយើងថាមើលជាមួយគ្នាស្ទើរគ្រប់ពេលនេះខ្ញុំនឹងលឿនពុំងាយមិនអាចទៀតម្ដងទៅណាទាំងគូអនុសាវរីយ៍អូនបងក្រៀមមួយសែនសៅមកបងបានចាំឆ្ងាយពីស្រីច្រើនឆ្នាំកន្លងអ្នកសូអូម៉ាប្រុសចាអ្នកប្រុសនេះអ្នកប្រុសមានបានដំណឹងអីពីអ្នកនាងម្ចាស់ទេនៅទេអ៊ំពេលនេះខ្ញុំកំពុងបារម្ភពីបោះសបានណាពុទ្ធោហើយអ្នកនាងម្ចាស់របស់ខ្ញុំពេលនេះអត់ដឹងជាបានសុខទុក្ខយ៉ាងណាហើយមានកលែងគេងគ្រប់គ្រាន់ដែរក៏អត់ទាំងការហូបចុកទៀតតើមានអីហូបចុកគ្រប់គ្រាន់ដែរទេខ្ញុំស្រាប់និយាយបានលោកពូមេធាវីនេះខ្ញុំវិសាលនិយាយពូពូមានបានដំណឹងពីបោះសបាខ្លះហើយពូអូនៅទេខ្ញុំកំពុងតែបារម្ភពីនាងខ្លាំងណាស់ដែរនេះឥឡូវនេះកំពុងប៉ូលីសនៅបណ្ដាញរបស់ខ្ញុំកំពុងតែតាមរកនាងបើមានដំណឹងអីខ្ញុំខលប៉ាលោកប្រុសវិសាលភ្លាមខ្ញុំដឹងថាលោកពូដឹងដំណឹងពីបោះសបាហើយហើយខ្ញុំសុំបងណាពូពូជួយប្រាប់ខ្ញុំផងខ្ញុំកំពុងបារម្ភពីនាងខ្លាំងណាស់ជឿមិនជឿស្រេចទៅលើការយល់ឃើញរបស់អ្នកប្រុសឯងសំទោសពេលនេះខ្ញុំរវល់បន្តិចខ្ញុំលាលោកសិនណាអ្នកប្រុសបានដំណឹងថាយ៉ាងម៉េចខ្លះមិនទាន់បានដំណឹងពីបោះសបាទេអ៊ំThank you.
chụp mà xà ra dầm nom ai để chụp mai ai mai ai phật gì sai cái chị nè nà kê nhưng xua ai mà trời đi kìa chị chơi dương ai chị nà kê ai chị nà kê mau bì nè ai mau bì nè hạt ấy của ai bần lóm thử bó kê xô rồi bỏ dương chứ mà bần lóm ấy bật ơi nè nà kê cho bó kê bật ơi nà kê mau xì mông lại từ lần côi lên sọc sọc nâng kê mau xì mông lên nè ai nha kê mau chạy ê kê so tam bích mẹ kê so hóng tam bích thì mông nữa nghe ở đây ở đây nè là làm anh chơi kê nữa bắt bán thơ ấy kê tê mày mà chạm kê hả à lót khơi khơi kê song cúi mình nè anh cu một ảo thuộc tá à lót khơi với kê so dạ ê bài mốc mình mê kê so so cái số mấy có cái lui cả cái số điện chứ thì mong bạn lui cả đi lui bạn đi lui bong cái số ai cái chạy xịn tụi bảo kỳ cho à lắp nâng nhẹ nè lôi chiến thì mong lôi chiến à lắp lôi chiến thì mong lôi chiến à lắp lôi chiến thì mong cái chia nè nè cái chia sài mông à cái cho chặt lên tọt cả ta đôi à lọp anh này ta nó một chút lúc nè đòi yo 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 chấm rớt bật bị thua mà chia yo ច្រាសដុសថ្មិញប៉ុបសដិនដបលខែថ្មីម៉ូនីកាប្រាប់បានពេលថ្ងៃនឹងជប់ក្នុងកញ្ចប់តែមួយម៉ូនីកានាំសម្ដែងដល់ស្ត្រីកម្ពុជាតិចទៀតណាអាឡប់មានពួកម៉ាក់ម្នាក់ទៀតហើយជប់អុកសុកហើយល្អហ៎ហើយខ្លាចគេក៏ជាមនុស្សល្អដែរតិចទៀតស្រីមុំមានមិត្តភក្តិម្នាក់ទៀតលេងជាមួយហ៎គេអាចធ្វើជាមិត្តភក្តិស្រីមុំបានដែរតែនេះមិនបាច់ភ័យនៅក្បែរផ្ទះរបស់ខ្ញុំមានមនុស្សម្នាក់ដែលគេនោះមានសតិមិនប្រក្រតីចឹងណាគេនោះគឺជាមនុស្សល្អទេអ្នកនាងអាចរាប់អានគេធ្វើជាមិត្តបានហើយអាចសិក្សាធ្វើតម្រាប់តាមគេបានទៀតផងស្ងៀមណាស់ស្អាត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 ណាស់ហេសៃមុំស្អាតអ่ะស្អាតណាស់គាត់ស្អាតកាយស្អាតណាស់សៃមុំអត់មានផ្កាឲ្យអាឡប់ដែរអញ្ចឹងសៃមុំឲ្យតុក្កតាអាឡប់សៃមុំឲ្យអាឡប់យើងធ្វើជាពួកម៉ាក់នឹងគ្នាសៃមុំឲ្យអាឡប់សៃមុំបានអីលេងអាឡប់មិនយល់ទេអាឡប់មានតុក្កតា2ហើយនៅផ្ទះឈ្មោះអូនភូនិងអូនតូចាំតែទីអាឡប់ទៅចាំអាឡប់នោះទៅស្គាល់អូនភូនិងអូនតូអត់បានទេពេលនេះសៃមុំឈឺអត់ទាន់ជាទេបើចង់នៅលេងគឺនៅលេងកន្លែងហ្នឹងបានទៅណាលោកបួរតបួរសៃមុំចិត្តជាយសៃមុំចង់ទៅលេងអន្តោនិងអន្ធូដែរណាបងមិនសមកតាមជាងតែបួរសៃមុំមិនឈឺណឡើយស្រីមុំជួយកន្លែងណាស្រីមុំចិត្តជាយណាពុបតបងកេសរស្រីមុំតោះតលៃអូនភូនិងអូនតោនៅតាឡប់ណាប្រយ័ត្នប្រយែងផងណាបងអរគុណណាស់ហើយដែលជួយមើលថែសិមុំមិនប្រកាន់មិនខឹងនាង
អីទេអូនអាចមើលថែនាងបានតើចាប់ទៅថាអូនជួយសម្រាលការងារបងផ្នែកទីចាស់ណាអើអញ្ចឹងអូនទៅធ្វើម្ហូបហ្នឹងណាទីទៀតម៉ែគាត់មកពីលក់វិញហើយនឹងគួយលេងហ្នឹងហើយណាទៅចាំចុះរបបពួកឯងទាំងពីរយ៉ាងម៉េចហើយខ្ញុំទាំងពីរនេះបានធូរស្រាលហើយគិតថានឹងត្រឡប់ទៅផ្ទះនៅថ្ងៃនេះដែរអរគុណអ្នកប្រុសដែលយកចិត្តទុកដាក់ចំពោះពួកខ្ញុំខ្ញុំត្រូវតែយកចិត្តទុកដាក់នឹងឯងចឹងហ៎ព្រោះពួកឯងក៏មករងរបួសព្រោះតែការពារបងស្រីខ្ញុំដែរតែខ្ញុំមិននេះក៏មិនមែនមិនសួរសុខទុក្ខពួកឯងតែម្យ៉ាងនោះដែរខ្ញុំកំពុងបារម្ភពីបុស្បាខ្លាំងណាស់ពួកឯងមានបានដំណឹងអីពីនាងអត់ប្រុសក៏ដឹងដែរថាខ្ញុំត្រូវរបួសហើយសម្រាប់នៅមន្ទីរពេទ្យនេះរហូតតាំងពីថ្ងៃមានរឿងមកម៉េចធ្វើម៉េចខ្ញុំនឹងដឹងពីដំណឹងរបស់អ្នកនាងទៅបុស្បាគឺជាប្អូនស្រីតែម្នាក់គត់ដែលខ្ញុំស្រឡាញ់ជាងគេដូច្នេះសង្ឃឹមថាពួកឯងអាណិតដល់ចិត្តបងប្រុសម្នាក់នេះផងដែលកំពុងតែបាត់ប្អូនមិនដឹងថាទៅទីកន្លែងណាតែពួកខ្ញុំពិតជាចាត់ទុកថាខ្ញុំសំបងណាខ្ញុំក៏គួរតែដឹងដំណឹងអីពីនាងខ្លះដែរប្រាប់មកនាងនៅណាពេលនេះអ្នកនាងក៏សុខសប្បាយជាទេខ្ញុំប្រាប់បានតែប៉ុណ្្នឹងអ្នកប្រុសក៏មកខំសួរខ្ញុំលើពីនឹងទៀតអីហើយអ្នកប្រុសក៏បានដឹងពីស្ថានភាពរបស់អ្នកនាងដែរដំណឹងរបស់អ្នកនាងអ្នកដែលដឹងទីកាលណាគឺកាន់តែល្អប៉ុណ្ណឹងគ្រប់គ្រាន់សម្រាប់ខ្ញុំយ៉ាងហោចណាស់គឺខ្ញុំបានដឹងថានាងសុខសប្បាយខ្ញុំក៏រៀបបានធូរចិត្តខ្លះហើយហើយខ្ញុំក៏សង្ឃឹមថាឯងទាំងពីរនឹងការពារម្ចាស់ស្រីឲ្យបានល្អជាងនេះជារៀងរហូតអស់កាលខ្ញុំគិតថាលាពួកឯងត្រឹមប៉ុណ្ណឹងណាសូមជួយហើយខ្ញុំក៏សង្ឃឹមថាឯងទាំងពីរនឹងការពារម្ចាស់ស្រីឲ្យបានល្អជាងនេះជារៀងរហូតបងកុំគិតអីណាអត់អីបងអត់គិតអីតោះទៀតฮัลโหลបាទពេលនេះអ្នកនាងរស់នៅសុខសប្បាយធម្មតាទេលោកកុំបារម្ភអីហើយរបស់របស់អ្នកនាងក៏ចិត្តជាហើយដែរហើយចាក់ការហូបចុករបស់អ្នកនាងយ៉ាងម៉េចដែរអត់អីទេព្រោះខ្ញុំបានឡើងទៅផ្សារទិញឲ្យនាងជារៀងរាល់ថ្ងៃហើយហើយចាក់ការសាននៅតាមទស្សនវិជ្ជាស្ដាយណាអ្នកដោយ Yos ជម្រើសពិតពីធម្មជាតិ Yos ច្រាសដុសថ្មិញ Pop Sedan Double Care ថ្មី Monica ប្រាប់បានពេលថ្ងៃនឹងជប់ក្នុងកញ្ចប់តែមួយ Monica លំសម្ដែងដល់ស្ត្រីកម្ពុជាពួកយើងមកឲ្យគេសង្ស័យបានចឹងនាងមានរឿងគេកប់អីចង់ត្រឡប់មកផ្ទះវិញឯងខ្ញុំសង្កេតមើលទៅនាងហាក់ដូចជាចង់រស់នៅបែបសេរីភាពនេះខ្លាំងណាចំណែកឯយុគនឹងសុភាគេជាសះស្បើយហើយថ្ងៃស្អែកគេនឹងត្រឡប់ទៅជួយការពារជាសម្ងាត់
បាទបាទអរគុណបាទជំរាបលាកំលែងបានទឹកចឹងមើលពីមុំចេះចិត្តលេងចាកំលែងចឹងទៅបងខឹងណាសៃមុំខាងកំលែងប៉ុណ្ណឹងក៏ខឹងដែរគេសអត់ឆ្លាញ់សៃមុំឯងពួកបត់ដកបានឆ្លាញ់សៃមុំអើបងអត់ខឹងឯងតែកំលែងចឹងទៀតស្ញាប់ហើយនៅរឹងទៀតពីក៏មកមកទីមកសំស្អាតយ៉ាងជាប់សង្សារប្រាថ្នាជាគូនេះស្អីតែបងត្រូវឃ្លាតតែបងស្អាតទីក្រុងអូនស្អាតឲ្យវិញឆ្ងាយបាទលីជីជីនដំណើរខាងក្តីថាឲ្យចាំថ្លៃលោកថ្ងៃវិញវិញមានរីចំណពត់អូនប៉ិនប្រកាសស្មងស្នេហ៍នឹងបងជាជាមជាចំមកចាំបងរត់នៃមិនស្រានតែពេលជួបមកក្តីអូលីលំនឹងខោចិត្តផងមានគេផ្សេងខ្ញុំមានអារម្មណ៍ថាកក់ក្តៅស្នេហ៍អូនបងនឹងពីរពីក្នុងចិត្តណាស់មិននឹកស្មានថាអ្នកដែលប្រាសក្តីសុខស្គ្រីសមាន់ភាពកក់ក្តៅឲ្យខ្ញុំបែរជាមិនមែនសាច់ញាតិរបស់ខ្ញុំទៅវិញកេសរខ្ញុំអរគុណនាងណាស់ខ្ញុំស្រឡាញ់នាងណាស់ខ្ញុំពិតជាចង់ហៅនាងថាបងស្រីបើស្ថានភាពរបស់ខ្ញុំបានតឡប់ទៅរកភាពប្រសើរឡើងពេលណាខ្ញុំនឹងសូមនាងធ្វើជាបងស្រីរបស់ខ្ញុំហើយខ្ញុំនឹងតបស្នងនាងវិញឲ្យបានស័ក្តិសមបំផុតឲ្យនាងរស់នៅដោយសុខរីតអូបាទអរេមួយតាមសបាយមួយទឹកឲ្យចាំប្រហកថ្ងៃលេងអត់គ្នាអូយវិញមិនចាំងលេងប្រហកថ្ងៃតែលេងលឿនអញ្ចឹងឥឡូវបងចាំនៅលើមុនណាកាលនៅពីក្មេងយើងធ្លាប់លេងជាមួយគ្នាអូនមកមកវិញហើយខ្ញុំមកដល់ខ្ញុំមានបញ្ហាខ្ញុំមកដល់ទៅមកវិញខ្ញុំមកមកតកូនដែរបងអនុសាវរីយ៍អូនបងអូនពុះហើយអូនហើយនេះណៃបានមកហើយចាំឆ្ងាយពីខ្លួនស្រីច្រើនឆ្នាំកន្លងបងបងអូនអីសោអីណាគឺម៉េចមកបងមានប្លាអីហ៎អូយឆ្ងល់បងឯងណោះនេះក៏ប៉ុណ្ណឹងក៏ឲ្យប្លាដែរមកជួយដែរណែគ្នាណែឡើងបានណែខោប៉ុណ្ណឹងក៏ឲ្យប្រឡាក់បានដែរវាមិនមែនជាសុបិនបងចង់ជឿសោះថានេះជាការប៉ុណ្ណឹងទឹកពុះហើយបងអូទឹកពុះហើយបងបលាយចូលមក
ភ្លក់មកណាមកយ៉ាងបងមិនចាំនឹងមិនភ្លក់សំនឹងចੰងរាទុំបិទនេត្រាក៏ឃើញមុខពើប្រញាប់ញ៉ាំបាយបងយកឯងទៅមើលនាងទៀតលោទៀតគ្រប់នាងទៅជាលោកគេជាកូនដងជ្រោមជាជំរប់ដល់សែនក៏ក្តៅគ្រឹងបេងដូងបំលុងសំរងឆោមឆ្លើយអូនជាទឹកជ្រើត្រីបងផ្ញើខ្លួនតាំងតៃតកាបំភ្លេចចោលចងបំភ្លេចហើយអូនគុំគិតនឹងនួនសុំតែអ្នកនាងទៅណាខ្ញុំក៏ដឹងដែរបងតែបុតក៏ប្រាប់ខ្ញុំថាអ្នកនាងជិះទៅខាងក្រៅអញ្ចឹងខ្ញុំក៏អត់ដឹងដែរចាំពេលយើងទៅដល់យើងឃើញហើយណាអញ្ចឹងញ៉ាំទៅសួរតារវៃផ្លូវស្នេហាយើងមិនដាច់ចង់អៀតម្លេះពេលនេះបងស្រីត្រូវគិតកោបងសម្លាប់ដឹងហើយថាគិតកោជាណាតែមិនអាចធ្វើអីបានអាចការពារនាងបានហើយឥឡូវនេះនាងបាត់ខ្លួនទៀតក្នុងនាមជាបងប្រុសមិនដឹងបើជាអ្នកដតីដឹងបើបានជួបកាត់ដល់ដំណើខ្ញុំបងតែបើមិនបានឃើញទេជួយតាក់តងគ្នាយើងនឹងតតគ្នារកដំណឹងអ្នកខ្ញុំទោះជាស្លាប់ក៏ត្រូវតែឃើញថាស្លាប់ដែរត្រង់ខានមកថ្លៃអូនបានស្បើចិត្តក៏ល្ហែល្ហែ